បាទអានេះគ្រួសារខ្ញុំហៅពុកមាត់បរិមបាទព្រោះគ្រួសារខ្ញុំធ្លាប់នៅនគរបរិមដល់ដឹងប្រពន្ធឈរនេះមួយបងចុចមួយណាTata, tata, tata.